សួស្តីអ្នកនរបាទនេះគឺជាការបើកប្រអប់នៅ laptop ASUS ROG Sky Edition 2199បាទជាមួយនឹង VGA RTX 37 300Hz Brother ជាមួយនឹងRAM 32បាទ Ryzen R9 Brother 5900XX ខ្លាំង RAM 32នោះ M2 មកទេអូកប់សេរីឯ Brother អើយនៅក្នុងហ្នឹងគឺកេសវាធំណាស់អ្នកនរប៉ាខេតវាគឺមានមកជាមួយនឹងកាសបាទមានកាសមាន webcam មានម៉ៅមាន keystone មានកាតាបបាទមួយឈុតហ្មង Brother អ្នកទាំងអស់គ្នានេះគឺជា laptop ដែលបើកប្រអប់ដោយដៃ Brother ផ្ទាល់បាទគាត់យក laptop ចាស់របស់គាត់ RTX 2060មកវាយដូរជាមួយនឹង laptop នេះបាទនៅក្នុងនេះគឺមានបាទមានទៀតទេមានតែអានេះមួយហ្នឹងពីរហ្នឹងហើយហើយយើងលើកវាកវត្តចោលទៅបាទដាក់នៅខាងក្រោមហ្នឹងទៅអរេអ្នកនេះតិចខ្ញុំបរិកន្លែងស្អាតហើយអ្នកនេះបាទឆាប់ធ្ងន់ណាព្រោះធ្ងន់ដោយសារវាមានរបស់ច្រើននៅក្នុងហ្នឹងនៅក្នុងហ្នឹងវាមាន webcam នៅក្នុងហ្នឹងស្រាប់បាទវានៅក្នុងអាទូចហ្នឹងណាអ្នកទាំងអស់គ្នាទិញនៅ laptop ថ្មីនៅ GOT គឺបានថ្មី 100% ហ្មងមានការធានាត្រឹមត្រូវពីក្រុមហ៊ុន ASUS ផ្ទាល់បាទ ASUS ផ្ទាល់ Brother រយៈពេល2ឆ្នាំលើ spare part បាទ2ឆ្នាំអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់ទិញ laptop ទិញណាមានទំនុកចិត្តអ្នកទាំងអស់គ្នាអាចមករកទិញបាននៅ PC Game ចំពោះ laptop សេរីពួក laptop ASUS ក៏ដូចជា MSI បាទមកជួយមកទិញនៅ GOT មក Brother ទាំង software អីគឺមក complete តែម្ដងទាំង software និង game អីគឺ perfect ដោយ Brother បាទគាត់ទិញឲ្យខ្ញុំគឺគាត់រើសគាត់គិតយូរបាទមកសម្រាប់ចិត្តទិញឲ្យខ្ញុំបាទបើកមកអូខេអ្នកនេះគឺជា laptop ថ្មីបាទថ្មី 100% បាទចេញទេ Brother សាក់បើកមើលចំពោះពួក Ska ហ្នឹងkeyboard វាជាប្រភេទ mechanic keyboard ណាបាទខុសពី G Edition ចុចទៅមិនមែនលឺយ៉ាងឯងអត់ទុនអញ្ចឹងឯងចុចទៅវាមិនទុនអញ្ចឹងឯណាវារៀងរឹងជាងបន្តិចវាមិនមែនជា mechanic keyboard ទេអា Ska ធម្មតាបាទ Ska បានគេ mechanic keyboard ហើយ Ska មានភ្លើង RGB កន្លែងនេះយល់ Ska គឺស្អាត premium ជាង G Edition តម្លៃក៏វាថ្លៃជាងដែរតម្លៃវិញកប់សេរីហើយអ្នកនរគ្នាបាទអូខេហើយនៅក្នុងហ្នឹងគឺមានដុំសាកវាមួយនេះដុំសាកវាហើយនឹងខ្សែនេះមានខ្សែនេះខ្សែដោតខ្សែAndroid មួយណាហ្នឹងដោតមួយដូចជាប្រហែលជាកាមេរ៉ាដោតកាមេរ៉ាហើយខាងក្នុងនេះមានកាមេរ៉ាមានអី Brother បាទអត់អីទេយើងសេរីវាទៅបាទអញ្ចឹងអស់ហើយមានម៉ៅមានអីក្នុងហ្នឹងបាទអូខេអញ្ចឹង Brother ដែលចង់ទិញបាទអាចដំណងមកកាន់ PC Game ដើម្បីធ្វើការកម្មង់នៅ laptop ថ្មីនៅ GOT ឥឡូវហ្នឹងគឺមាន stock ចូលច្រើនណាស់អ្នកនរអត់ខ្វះទេអត់មានអាហ្នឹងដូច train អញ្ចឹងអត់មានទេនេះអានេះគឺម៉ៅស៊ីនវាបាទនេះគឺជាម៉ៅ original របស់វាតែម្ដង Brother ហើយថ្មី 100% ខ្ញុំសូមបញ្ជាក់អ្នកនរគ្នាចំពោះ game កម្មវិធីវិញគឺមក complete នេះកាសច្រឡំកាសអាហ្នឹង webcam webcam ពុកកាយប៉ុណ្ណឹងអូខេអ្នកនរគ្នាអ្នកនរដែលចង់ទិញ laptop ថ្មីបាទ complete GOT PC Game ថ្មី 100% Brother អញ្ចឹង complete ជួយទិញ laptop ថ្មីនៅ GOT ទាំងអស់គ្នាពីខ្ញុំបាន Mr. GOT PC Game អូអ្នកនរចាំបងមលុះមែនទេបាទអាចតតជាមួយនឹង Eon បានអ្នកនរគ្នា